អសុំជូនព័ត៌មានត្រាសិល្បៈតាក់ទងជាមួយនឹងរូបមួយសន្លឹកដែលបានបែកធ្លាយជាមួយនឹងលោកព្រះសវត្តដែលជាតារាចម្រៀងនៅក្នុងផលិតកម្មរស្មីហងមាសជាមួយនឹងរូបភាពបាទភរិយាអញ្ចឹងប្រិមិត្តបាទអ្នកខ្លះក៏គាត់មិនបានបាទទស្សនាក៏រូបភាពជាមួយនឹង idol របស់គាត់ផងដែរបាទអញ្ចឹងយើងទៅទស្សនាកំសាន្តលើយាយទាំងអស់គ្នាព្រមពេញដូចជាប្រិមិត្តបានជ្រាបហើយថាកម្ពុជាចម្រៀងល្បីឈ្មោះបោះសម្លេងប្រចាំប្រទេសលោកព្រៀបសវត្តភ្នំពេញដូចប្រិមិត្តបានជ្រាបហើយថាកម្ពុជាចម្រៀងល្បីឈ្មោះបោះសម្លេងប្រចាំលោកព្រៀបសវត្តត្រូវបានគ្រប់គ្នាកោតសរសើរថាលោកជាតារាគំរូដែលមិនធ្លាប់មានរឿងអាក្រក់បាទអាស្រូវពាក់ព័ន្ធនឹងគ្រួសារដោយតារាមួយចំនួននោះទេហើយជាទូទៅគេសង្កេតឃើញថាតារារូបនេះពិតជាកម្របង្ហោះរូបភាពស្ដែងពីជីវិតរស់នៅប្រចាំថ្ងៃរបស់ខ្លួននិងគ្រួសារលើបណ្ដាញសង្គមឲ្យទស្សនិកជនបានជ្រាបខ្លាំងណាស់ប៉ុន្តែជាក់ស្ដែងមុននេះបន្តិចក៏មានការបែកធ្លាយរូបភាពរបស់លោកក្នុងឈុតរៀបការតាមបែបប្រពៃណីជាមួយនឹងភរិយារូបស្រស់តាំងតែពីក្មេងបាទកូនកំឡោះកូនក្រមុំមកម្លេះធ្វើអ្នកខកធ្វើអ្នកទស្សនាបាទមានការភ្ញាក់ផ្អើលជាខ្លាំងបើអញ្ចឹងរូបភាពមួយសន្លឹកដែរលោកព្រះសវត្តបង្ហោះបាទចែកជូនដល់អ្នកគ្រប់គ្រងពុតជាទទួលបានការគ្រប់គ្រងខ្លាំងមែនតែនជាពិសេសក៏មានពេលពេលទីច្រើនបានសរសើរបាទជាមួយនឹងការរៀបការជាមួយនឹងទឹកមុខរបស់កូនកំឡោះគឺមើលទៅពិតជាមិនសោចដូចជាកូនក្រមុំនោះទេតែរូបភាពជាច្រើនក៏បានខំតាបារៀបការដូចជាមិនចង់រៀបការអញ្ចឹង idol របស់គាត់បើចឹងមានអ្នកគ្រប់គ្រងជាច្រើនបានសម្ដែងអាការៈបាលេងសោចជាមួយនឹងលោកព្រះសវត្តផងដែរជាមួយនឹងការបារូបផតនេះបាទជាងអត់បាទច្រើនឆ្នាំណាស់មកហើយជាមួយនឹងរូបថតដ៏កម្រនឹងបានឃើញមកជាង20ឆ្នាំហើយបាទនៅពេលដែលភារកិច្ចរបស់លោកបាទការជាមួយនឹងលោកព្រះសវត្តផងដែរហើយបាទអ្នកកាមេរ៉ាមែនបានថតហើយពេលនោះគឺលោកព្រះសវត្តគឺគាត់មិនបានបាក់សោចដូចជាកូនក្រុមនោះទេដែលធ្វើឲ្យទស្សនិកជនគឺគិតថាបាទ idol របស់គាត់បាទរៀបការមិនសោចនោះទេបាទធ្វើមុខដូចជាមិនចង់រៀបការអញ្ចឹងបាទចឹងមានអ្នកបាទ comment ជាច្រើនជួយលើកទឹកចិត្តក៏ដូចជារូបភាពតែបានទម្លាយនៅពេលថ្ងៃរៀបការផងដែរបាទការសំពះផ្ទឹមបាទចងដៃបាទនេះគឺរូបភាពបាទនៅផ្លូវបាទកូនកំឡោះចូលមកដល់កូនក្រមុំបាទដាក់ពីសន្លឹកនេះគឺធ្វើឲ្យទស្សនិកជនគឺមានការគាំទ្រជាមួយនឹងលោកព្រះសវត្តខ្លាំងមែនតែនបាទចឹងពិតជាទទួលបានការគាំទ្រពីទស្សនិកជននៅក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសផងដែរគឺតែងតែស្រឡាញ់និងគោរពលោកព្រះសវត្តដោយសារតែលោកព្រះសវត្តគឺជាតារាចម្រៀងនៅក្នុងផលិតកម្មយកគឺរស្មីហងមាសតែលោកបាទមកដល់ពេលបច្ចុប្បន្នគឺទីសាររបស់លោកព្រះសវត្តគឺមានការកើនឡើងជាលំដាប់បាទលំដាយខ្លួនគឺនៅតែថ្លៃកប់ក្តោងដដែលបាទជាមួយនឹងកូនប្រុសទាំង3នាក់ដែលចូលផលិតកម្មរស្មីហងមាសជាមួយគ្នាផងដែរបច្ចឹងនេះគឺជារូបភាពបាទស្ដែងអំពីការបាទលោតជង្គង់បាទអសំពះនៃពិធីរៀបមង្គលការរបស់លោកព្រះស្វាត់ជាមួយនឹងភរិយាដ៏ស្រស់ស្អាតផងដែរបាទទទួលបានការគ្រប់គ្រងខ្លាំងមែនទែនពីបណ្ដាញអ្នកលេងបណ្ដាញសង្គម Facebook បាទមកដល់ពេលបច្ចុប្បន្នគឺមានសម្រស់ស្រស់ស្អាតខ្លាំងមែនទែនបាទជាពិសេសគឺបាទអ្នកម្ដាយរបស់លោកព្រះសវត្តក៏ដូចជាអ្នកម្ដាយក្មេកបាទលោកព្រះសវត្តក៏សម្រស់មិនចាញ់បាទប្រពន្ធរបស់លោកព្រះសវត្តផងដែរបាទនេះគឺជាកូនប្រុសទាំង3របស់លោកព្រះសវត្តផងដែរដែលធ្វើឲ្យទស្សនិកជនគឺមានការគ្រប់គ្រងខ្លាំងមែនទែននៅរូបភាពដ៏កម្រនឹងបានឃើញមួយសញ្ញាដែលលោកបានបង្ហោះចែកជូនដល់អតិថិជនក៏ដូចជាអ្នកគាំទ្រដែលបានបាទឆ្លាញ់និងគ្រប់លោកព្រះសវត្តផងដែរព័ត៌មានត្រាបាទសូមជូនព័ត៌មានត្រាសិល្បៈបន្តទៀតតាក់ទងជាមួយនឹងត្រាដ៏សិចស៊ីមួយដួង
ដែលគាត់ធ្លាប់ជាតារាស៊ិកស៊ីតែពេលនេះម៉ាណាវកោតហារីធុនធូមើលលេងចង់ស្គាល់ផងដែរដោយសារតែគាត់បាក់កែសុភ័ព្ទឬក៏យ៉ាងណាបាទយើងទៅអធិស្ឋានកំសាន្តជាមួយនឹងព័ត៌មានតារាថៃបាទនៅប្រទេសថៃផងដែរបាទចឹងបាទមកឥឡូវបាទប្លែកមែនតើជាមួយនឹងបាទចឹងមកពីខុសបច្ចេកទេសឬក៏យ៉ាងណាបាទចឹងយើងទៅមើលវីដេអូរបស់គាត់តិចបាទជាមួយនឹងព័ត៌មានថៃពេលនេះនៅថៃកំពុងតែមានការផ្សព្វផ្សាយក្រៅវិបានឃើញសភាពរូបរាងកាយរបស់តារាម៉ូដែលស្រីរូបស្រស់ម្នាក់គឺកញ្ញាម៉ាណាវសុធីប្រាផាក្លែក្នុងភាពទ្រុបទ្រោមខ្លាំងមែនតើដោយសារតែនាងមានជំងឺមហារីបាមាត់ស្បូនអស់មួយរយៈពេលកន្លងមកហើយចាស់ស្ដែងតាមការ live Facebook តរកាលពីប៉ុន្មានថ្ងៃមុននេះបានធ្វើឲ្យអ្នកខំទ្រូបានឃើញនៅរូបរាងពិតជាចង់ស្លុតចិត្តយ៉ាងខ្លាំងមិននឹកស្មានថាតារាម៉ូដែលដែលធ្លាប់មានសម្រស់ស្រស់ស្អាតប្រែជាធ្លាក់ខ្លួនឈឺចាប់សភាពដល់ធ្ងន់ធ្ងរបែបនេះសោះដោយរូបរាងកាយកញ្ញាម៉ាណាវសុធីប្រាថានៅពេលនេះគឺបានប្រែទៅជាចាស់ខ្លាំងជាងមុនណាស់ព្រមទាំងស្គមស្គាំងនឹងមានភាពបាក់សាច់ឆ្លាំងយ៉ាងខ្លាំងស្ទើរតែចាំមិនបាននាងធ្លាប់ជាតារាបង្ហាញម៉ូដម្នាក់ដ៏សិចស៊ីកាលពីប្រមាណឆ្នាំមុនបច្ចុប្បន្ននេះគឺជារូបភាពរបស់គាត់ផងដែរបាទនៅពេលដែលគាត់បានធ្លាក់ខ្លួនឈឺដែលមិននឹកស្មានថាគាត់មានជំងឺដ៏កាចសាហាវបែបនេះតតែសោះនៅក្នុងនោះដែរកញ្ញាក៏បាននិយាយក្នុងការ live វីដេអូទាំងឈឺទាំងទឹកប្រេកថានាងពិតជាចង់ជាសះស្បើយពីជំងឺដ៏កាចសាហាវណាស់ហើយសូមឲ្យមនុស្សមួយចំនួននិយាយថាអត់អីព្រោះវាហាក់បីដូចជាធ្វើឲ្យនាងបាត់បង់ជំនឿចិត្តនិងអាចជាសះស្បើយពីជំងឺនេះហើយរងចាំតែថ្ងៃស្លាប់ប៉ុណ្ណោះតែសូមកុំឲ្យអ្នកទាំងអស់នេះជួយលើកទឹកចិត្តនាងឲ្យមានការភាពតស៊ូជំនះនឹងជំងឺនេះដើម្បីត្រឡប់ទៅរកជីវិតដូចកាលពីមុនគួរឲ្យដឹងដែរផងថាកញ្ញាបច្ចុប្បន្នមានវ័យអាយុ26ឆ្នាំដែលមានជំងឺបាក់ស្គមធ្ងន់ឡើងដល់ថ្នាក់នេះនិយាយមិនអាចរស់នៅដល់ចុងឆ្នាំនេះផងក៏មិនដឹងព្រោះសប្ដាហ៍នេះដើមមិនរួចទេនៅតែលើកក្រែហើយស្លៀកខោទឹកនោមនឹងញ៉ាំបាយមិនបានទេបានតែទឹកដោះគោនិងអាហារបំពន់បន្តិចបន្តួចតែប៉ុណ្ណោះហើយនេះពិតជាមានភាពសោកស្ដាយដែលធ្វើឲ្យម្ដាយត្រូវមកលំបាកដោយសារតែខ្លួនបែបនេះនាងក៏បន្ថែមថានាងមិនខ្មាស់អៀនទេក្នុងការបង្ហាញមុខគ្រប់គ្នាពីសភាពខ្លួនបច្ចុប្បន្នព្រោះការជិះចាប់ការស្លាប់គ្មាននរណាអាចជៀសបានទេមានតែពាក្យមួយម៉ាត់ចុងក្រោយគឺតស៊ូបន្តទៅទៀតដើម្បីរស់បាទនេះគឺជាសម្ដីរបស់គាត់ផងដែរនៅពេលដែលគាត់មានសភាពប្លែកមែនតើអញ្ចឹងគាត់មានជំងឺបាទមហារីកមាត់ស្បូនបាទពិតជាខ្លាំងដល់ដំណាក់កាលចុងក្រោយដោយសារតែគាត់បាក់ការសម្ភោះឬក៏យ៉ាងណាជាមួយនឹងកញ្ញាដ៏ស៊ីស៊ីមួយដួងបាទអញ្ចឹងយើងទៅមើលការ live ដើម្បីឲ្យអតិថិជនបានឃើញក៏ដូចជារូបរាងរបស់កញ្ញាដ៏ស៊ីស៊ីមួយដួងផងដែរបាទនៅស្អាតពិតជាស៊ីស៊ីមែនតើមកពេលនេះគឺគាត់មានសភាពបាទយើងទាំងទួយស្នាទាំងអស់នេះបាទទេស្នាទាំងអស់នេះไปบอกมะนาวเดินได้มะนาวเดินไม่ได้แล้วค่ะแม่ค่ะไร้สดแง่ล้างหน้าอยู่ค่ะเมื่อกี้เพิ่งกายภาพบำบัดเสร็จก็แม่บอกให้ฝึกทำก็เลยต้องทำมาแล้วถ้าไม่ทำเดี๋ยวเราจะเดินไม่ได้จริงเราจะเดินไม่ได้จริงๆแล้วมันก็ทรมานเห็นปะโห
ัวชี้เลยกลับมาอยู่บ้านเมื่อวานค่ะบอกให้กลับมาอยู่บ้านแล้วก็เดี๋ยวก็ไปโรงพยาบาลที่ลพบุรีค่ะไปตรวจเลือดอีกค่ะไปถามโรงพยาบาลหมดเลยค่ะขอบคุณมากมากนะคะพี่นันตาขอบคุณมากมากค่ะคุณสุภัสตาพี่ค่ะที่ให้กำลังใจนามาเยอะมากเลยแต่ก็พยายามทำให้ตัวเองแม่ทำไมมันเป็นเสียงแบบนี้หนูอ่ะมืออะไรก็ยังหยิบจับได้อยู่ค่ะแต่มือไม่ค่อยมีแรงเลยนะแม่ไม่มีแรงพยุงขึ้นหรอกมือไม่ค่อยมีแรงพยุงขึ้นค่ะแล้วก็ขาก็ไม่มีแรงพยุงขึ้นจะเดินไปไหนอะไรเงี้ยไม่ได้เลยค่ะก็เลยต้องให้แม่กับอาช่วยอะไรเงี้ยก็จะนอนอยู่ที่เตียงแต่ก็พยายามทำกายภาพบำบัดอยู่ที่เตียงสะบัดขาบ้างแล้วก็ม้วนขาบ้างอะไรอย่างเงี้ยเพราะมันเป็นเพียงแค่เริ่มต้นมันไปกดคงก็จะไปกดทับเส้นประสาทแล้วก็ข้างในมันก็คงจะเยอะแล้วอะไรอย่างเงี้ยก็ต้องรีบอะค่ะบ้านนี้คือจะบาปเยอะสมัยระบบอัคนีมันน้าได้กดมีนจมูกดอกทุนกู้คือมหาริมอร์สบอลได้ชีดำหนักการได้กอดคือจ้องบาร์เรียนมีนจีวัดโดยกาบิมนได้บาร์มีนในกองทุนจีรานคือพอดอกกำลังจัดเอาไอ้บาร์อาคญาคือต่อสู้ในกองชีวิตลำบากจุ่มเนี้ยในจุ่มมือดอกการสหมินีมาจงพอร์มีนดาราสลับปะในกองประเทศไทยปีนี้ส่งมาจับเป็นมือส่งออกก้นส่งจุ่มเปลี่ยน